คณะดักนอมอัตยตะมันตรนกบาลพรมตอนกำรัดสราหนึ่งมดนกบาลทำไมเชียงมวยรอยเนี่ยได้บำราการเงี้ยจับตังปีชนะมวยป้อนประบรอยกายสปรัมดอชนะปีบอมอภัยใบเนื้อเปลี่ยนไงที่ปรัมปีแค่ธนูชนะปีบอมอภัยใบนี่บานรีบจอมไปที่กบรบโคบอมอภัยประบรอยชนะดำใบรำเล็กอนุสาวรีหนึ่งรับจำนองมดพิบระเวียงอัตยตะมันตรจ้าหนึ่งปัจจุบันการไปที่ชุบชุมคณีนี่มีการเชิญชวนปีอดอมเสนอไอซองลีอักแกสนองการ์โรนกบาชิตอดอมสนัยโตยาสิงเมาอานุประทินในโยกฐานประชังบอลเมอร์เศรษฐกิจหนึ่งโลกเรียมสารันร่วมแต่งอัตยตะมันตรนกบาปรมตอนหนึ่งมันตรนกบาจิจารันรูปเตียดพองโลกประเดี๋ยวสนัยตรดึกดวงสไรแมกราบานทลายท้าการรีบช่อมอเมียนการไปที่นีล้างขนมโกบมนองรมเล็กอนุสาวรีหนึ่งรับจำนองซาเมกิพิบขนมการยาไลนกบาปรมตอนกับรัศราในสนองการทานนกบาอริตินีผงปิงระเบียงบองปอนจำนวนกร้อยหนึ่งเรียมบองจำนวนมุนมุนដែលមួយចំនួនបានចូលនិវត្តន៍មួយចំនួនផ្លាស់ទៅបម្រើការងារនៅអង្គភាពផ្សេងផ្សេងនិងរួមសក់រួមទុកជាមួយគ្នាហើយក៏ជួយឧបត្ថម្ភតាមលទ្ធភាពដល់បងប្អូនណាដែលជួបនៅការលំបាកផ្សេងផ្សេងជាដើមនោះលោកវរៈស្នេហ៍ត្រីដូចដួងសរីមករាបានបន្តថាការរៀបចំកម្មវិធីនេះគឺដើម្បីឲ្យអតីតមន្ត្រីនគរបាលចាស់និងថ្មីបានជួបជុំគ្នាប្រកបដោយក្តីនឹករលឹកនិងសប្បាយរីករាយជាមួយគ្នាផងដែរនៅថ្ងៃនេះការជួបជុំនេះគឺយើងបានមូលមតិគ្នាដើម្បីធ្វើកម្មវិធីហូបបាយសាមគ្គីនគរបាលព្រំតាន់កម្រិតស្រាលនៃស្នងការកបារិទ្ធនីភ្នំពេញសម្រាប់ការជួបជុំនេះគឺគិតទៅរយៈពេល28ឆ្នាំហើយយើងធ្វើបានលើកទី1នៅឆ្នាំ2020អញ្ចឹងអានេះយើងធ្វើបានលើកទី2ដោយសារឆ្នាំ2021-22មាននៅក្នុងសង្គមយើងមានដូចជាកូវីដអីទឹកគ្រោះចំនួនអញ្ចឹងយើងអត់អាចបានបន្តអញ្ចឹងថ្ងៃនេះយើងសូមធ្វើបន្តនឹងក៏បានអញ្ជើញបងប្អូនយើងនៅអតីតដែលជាព្រមតាន់ក្រុងទាំងធ្ងន់ទាំងស្រាលបានអញ្ជើញមកជួបជុំដើម្បីបបាយសាមគ្គីដើម្បីនឹករលឹកនិងសួរសុខទុក្ខគ្នាទៅវិញទៅមកដែលយើងបានបែកគ្នាជាយូរមកហើយបន្តមកតបទៀតកម្មវិធីនេះយើងបានឧបត្ថម្ភពីសប្បុរសជននឹងបានរេងគៀសបងប្អូនយើងស្ម័គ្រចិត្តចូលបរិច្ចាគថវិកាតាមលទ្ធភាពដែលបងប្អូនយើងចូលមកបង្កើតបានជាកម្មវិធីថ្ងៃនេះហើយក៏សូមថ្លែងអំណរគុណដល់អាយដាមអគ្គស្នងការរងដែលជាស្នងការនគរបាលរាជធានីភ្នំពេញនិងអរគុណដល់អាយដាមអគ្គស្នងការរងកបាលជាតិសុងលីនិងអរគុណដល់អាដាមម្ដំស្នៃតូយ៉ាំស៊ីម៉ៅអនុប្រធាននាយកអានឆាងបាល់មើលសេដ្ឋកិច្ចដែលគាត់ឧបត្ថម្ភកម្មវិធីនេះទាំងស្រុងដល់ពួកខ្ញុំដែលជាមន្ត្រីនគរបាលចាស់និងថ្មីនៅព្រំដែនកម្រិតស្រាលនេះហើយដោយឡែកទៀតប្រាក់ដែលយើងទទួលបានពីបងប្អូនយើងនេះមកយើងយកមកឧបត្ថម្ភដល់បងប្អូនយើងដែលចូលនិវត្តន៍កន្លងទៅហើយនឹងមានជំងឺគឺកាត់និងក្រីក្រហើយនឹងសល់ទៀតយើងនឹងចាត់ចែងទៅតាមអវ័យផ្សេងដែលយើងត្រូវចាត់ចែងបាទក្នុងឱកាសនោះតាំងនាមឲ្យមន្ត្រីនគរបាលព្រមតាន់កម្រិតស្រាលដែលបម្រើការងារចាប់ពីក្នុងឆ្នាំ1995ដល់ឆ្នាំ2023មកនេះលោកវរៈសនីត្រីដូចដួងសរីមករាក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអង្គវិធីដែលបានជួយឧបត្ថម្ភថវិកាមួយចំនួនជូនទៅដល់មន្ត្រីនគរបាលរួមអាជីពដែលបានជួយនិវត្តន៍មួយចំនួនផងដែរដើម្បីទុកសម្រាប់យកទៅប្រើប្រាស់តាមតម្រូវការផ្សេងៗគ្នានោះ